ហើយភេទបកា ចូលចិត្តនេះមក ហើយខ្ញុំអត់មានន័យជូនពរទេក្រៅពីជូនពរគាត់មានអូយកាន់តែច្រើន អូខេនេះគេ អូយកាន់មានន័យថាសុកស្រួលក្នុងជីវិតហ្នឹង អូ ហើយ ខ្ញុំនៅចិត្តផ្ទះពូមួយនៅចិត្តផ្ទះខ្ញុំក៏អាសាយល់យល់អូយអូយអូយអាហ្នឹងគាត់មានសុំសុខសប្បាយ ហ្នឹងចេះទេររណាគឺគេអូយច្រើនច្រើនមានថាគាត់មានសេចក្តីសុខក្នុងជីវិតកាន់តែច្រើននេះអញ្ចឹងនេះគាត់គុំព្យាយាមបកស្រាយរឿងខ្លះអញ្ចឹងណាតែបងឯងក្នុងថ្ងៃបងឯងការបងឯងមានចង់ចង់ឲ្យបងឯងខ្ញុំមកបាត់បង អូអាអត់បានការអាអត់បានការ បែកទៀតខ្ញុំអញ្ចឹងហ្មងអាអត់បានការអញ្ចឹង មិនដឹងតែគាត់ឯង ការនោះ តែគាត់ឯង ជាទាំងពីរ អត់ការហើយនៅ នៅដែរ តែចុះអត់បានការទាំងពីរនឹងឯង អូ បាទ អត់បានការហ្នឹងអត់បានអាពីអាពីអីណា បានទីបែបពីហ្នឹងបាទអញ្ចឹងអរគុណច្រើនបងបានការ អរគុណបងបានការ អូអរគុណ ហើយថ្ងៃនេះជួបបងបងហើយខ្ញុំជាពលរដ្ឋខ្មែរខ្ញុំមានជាអ្នកដែលធ្លាប់គាត់ទៅខ្ញុំច្រើនណាស់បងយន្តការហើយគាត់ការខ្ញុំអត់ได้ខ្លះសោះ យើងបើក Facebook បានឲ្យលុយបងនេះ ឥឡូវនេះលេខលុយមែនប្រកាសលុយ ពេលលេខថយនេះតំបន់នេះពេលលេខមកនិយាយធ្វើកាយនេះចាស់បងបងមានអូកូនកំបងបងនេះចឹងហើយអារម្មណ៍ថានេះខ្វះអី បាក់អីម្យ៉ាង ដូចអារម្មណ៍ឯកាគាត់ហើយមកឃើញតែគាត់ទេអាចុចតែយើងរៀបពេញបានទេមក ចង់ឆ្ងល់អាចារ្យមួយប្រុសស្រី អូចូលចេញ បាទក្រុមជើញបងស្រីបាទបាទបាទប្លោះកណ្ដាលហាមកណ្ដាលប្លោះ បាទបងប្អូននេះថ្ងៃនេះរៀបពីពីខាងបងខាច់ភេទហើយបាទចិត្តមែនទែនជំរាបជា fan គាត់ហើយជំរាបជាអ្នកដែលរាប់អានគាត់ដោយគាត់បានការអញ្ចឹងតែយើងគិតថាគាត់ជាមនុស្សដែលអត់បានការអញ្ចឹងណាតែឥឡូវគាត់បានការបានអីអញ្ចឹងយើងបានដឹងខ្លួនញាក់ព្រឺថាយើងនេះជាមនុស្សអត់បានការវិញចេះចេះយើងបានការវិញហើយ ចុះពីមុនមកចំណោមយើងអត់បានការ អត់បានការទាំងអស់គ្នាតែឥឡូវគាត់ស្ងាត់គាត់បានការអញ្ចឹងគាត់ខ្លាចជាមនុស្សបានការយើងបែរជាមនុស្សអត់បានការវិញថ្ងៃនេះមានអីទេគឺគាត់ទាំងពីរនាក់ បាទ ជាស្ដីសុខស្ដីសម្រាប់ហើយតែគឺបង្កើតគុណភាពអរបានការទៀតណា យកលុយដៃនោះ បាទ កាន់ថៃ។